សួស្តីប្រិយមិត្តទាំងអស់គ្នារាត្រីនេះជួបគ្នាជាថ្មីជាមួយនឹងសាច់រឿងថ្មីដែរហើយនៅក្នុងរាត្រីនេះខ្ញុំក៏មានសាច់រឿងមួយដែលពាក់ព័ន្ធជាមួយនឹងការដាក់អំពើឬក៏ការប្រើមន្តអាគមខ្មៅហើយអ្នកទាំងអស់គ្នាធ្លាប់បានឮទេពីការដាក់អំពើឬក៏ការប្រើមន្តអាគមខ្មៅអីផ្សេងផ្សេងទៅលើបុគ្គលមួយចំនួនហើយចំពោះអបិយជំនឿបែបនេះអ្នកខ្លះក៏ជឿអ្នកខ្លះក៏មិនទាន់ជឿហើយសូម្បីតែអ្នកវិទ្យាសាស្ត្រក៏ពិបាកនឹងរកចម្លើយដែរព្រោះថាវាជារឿងអបិយជំនឿអញ្ចឹងយើងនឹងពិបាកក្នុងការរកផុសតាងឬក៏ទឹកតាងមកអះអាងថាអ្វីជាអ្វីអញ្ចឹងបើសិនជាសម្រាប់អ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងអបិយជំនឿអ្នកខ្លះក៏គាត់ធ្លាប់ជួបផ្ទាល់គាត់ក៏អាចនឹងមានការជឿជាក់ឧទាហរណ៍ជាក់ស្ដែងដូចជាយករឿងមួយដែលពាក់ព័ន្ធជាមួយនឹងប្រពន្ធចុងគាត់បានធ្វើអំពើកដាក់ទៅលើប្រពន្ធដើមហើយជាទូទៅពាក់ព័ន្ធជាមួយនឹងការដាក់អំពើហ្នឹងពីមុនមកយើងធ្លាប់ឮដូចជាអ្នកខ្លះទៅក៏ធ្លាប់មានថាមានស្បែកគោដៃគោលឬក៏ឡាមមានឆ្អឹងមានមីជុលមានសក់អីនៅក្នុងពោះឬក៏ចេញពីសាច់អីចឹងណាអាហ្នឹងពាក់ព័ន្ធជាមួយនឹងអបិយជំនឿដែលយើងអ្នកខ្លះទៅក៏យើងមិនអាចដឹងថាអ្វីជាការពិតទេប៉ុន្តែបើសិនជាបកគោខ្លះដូចថាក៏ធ្លាប់ឈឺរ៉ាំរ៉ៃអីចឹងទៅទៅជួបពេទ្យទៅពេទ្យរត់អាចពិនិត្យមើលឃើញក៏ទៅជួបជាមួយនឹងគ្រូខ្មែរអីចឹងទៅគ្រូខ្មែរអាចជួយបានក៏ខាប់ចេញមកជាមីជុលឬក៏ជាស្បែកគោអីចេញពីពោះឬក៏ចេញតាមស្បែកតាមអីអាហ្នឹងយើងក៏អត់ដឹងច្បាស់ថាវាអ្វីពិតឬក៏មិនពិតដែរប៉ុន្តែវាជាក់ស្ដែងបើសិនជាបកគោខ្លះក៏ធ្លាប់បានឆ្លងកាត់ឧទាហរណ៍ថាបកគោជាជនរងគ្រោះដែលត្រូវបានគេដាក់អំពើហ្នឹងគាត់បានទៅជួបលោកគ្រូខ្មែរឬក៏លោកគ្រូមន្តអាគមណាដែលគាត់អាចព្យាបាលឬក៏ជួយបន្សាបអំពើហ្នឹងបានគាត់បានធូរស្រាលជាសះស្បើយអាហ្នឹងក៏គាត់មានការជឿជាក់ឬក៏ការប្រតិបត្តិអីផ្សេងផ្សេងទៅតាមជំនឿរបស់គាត់ទៅហើយបើសិនជាយើងអត់ដែរបានឆ្លងកាត់យើងក៏ពិបាកនឹងជឿដែរព្រោះថាយើងអត់ដឹងថាវាអ្វីពិតឬក៏អ្វីមិនពិតអញ្ចឹងណាហើយជាក់ស្ដែងដូចនៅក្នុងរឿងមួយនេះដែរមានបងប្រុសម្នាក់គាត់បានចែករំលែកមកកាន់ខ្ញុំដើម្បីឲ្យនិយាយប្រាប់បងប្អូនពាក់ព័ន្ធជាមួយនឹងក្រុមគ្រួសាររបស់គាត់ហើយរឿងមួយនេះដែរវាមានអារម្មណ៍ថាដូចជាកំសត់ខ្លាំងមែនទែនដោយសារតែម្ដាយរបស់គាត់នឹងត្រូវបានស្ត្រីជាប្រពន្ធចុងរបស់ប៉ាគាត់នឹងដាក់អំពើហើយធ្វើទុកខ្លាំងមែនទែនរហូតដល់គាត់ស្លាប់អញ្ចឹងហើយបងគាត់ចង់ចែករំលែកបទពិសោធន៍ខ្លះខ្លះពួកគាត់ក៏ថាពេលហ្នឹងគាត់នៅក្មេងដែរទេគាត់ក៏អត់តន់ជឿថាអារឿងអបិយជំនឿហ្នឹងវាជាក់ច្បាស់យ៉ាងម៉េចឬក៏អ្វីជាអ្វីដែរគាត់អត់ដឹងទេប៉ុន្តែគាត់ថាពេលគាត់ធំរៀងដឹងក្តីបន្តិចទៅរឿងទាំងអស់ហ្នឹងក៏គាត់បានទទួលពីយាយរបស់គាត់ដែរគឺយាយរបស់គាត់បានរាយរ៉ាប់ប្រាប់មករហូតដល់គាត់ក៏មានចំណាប់អារម្មណ៍ថាចង់ចែករំលែកជូនបងប្អូនស្ដាប់ទាំងអស់គ្នាដើម្បីចាត់ទុកជាបទពិសោធន៍អីចឹងណាដើមឡើយបងប្រុសគាត់បាននិយាយថាគាត់កើតនៅក្នុងគ្រួសារដែលមានជីវភាពមធ្យមសមរម្យដែរហើយប៉ារបស់គាត់ក៏មានមុខមានមាត់អញ្ចឹងណាមានជំនួយនៅក្នុងដែរទៀតហើយគាត់ក៏មានទ្រព្យសម្បត្តិមានដីធ្លីផ្ទះសម្បែងសមរម្យអីចឹងណាហើយគាត់ក៏មានបងប្អូន3នាក់នៅក្នុងគ្រួសារហើយប៉ុន្តែរស់នៅបានជាមួយគ្នាប្រហែលជាគាត់ក្នុងកំឡុងពេលអាយុដូចជា8ទៅ9ឆ្នាំគាត់ថាគាត់អាយុប៉ុណ្ណឹងសត្វប៉ារបស់គាត់នឹងគឺមានប្រពន្ធចុងហើយនៅពេលហ្នឹងគឺប៉ារបស់គាត់ចាប់ផ្ដើមវីវក់បែកចិត្តពីម្ដាយរបស់គាត់ហើយចាប់ផ្ដើមធ្វើបាបម្ដាយរបស់គាត់ធ្វើបាបទាំងផ្លូវចិត្តទាំងផ្លូវកាយពេលខ្លះទៅគាត់ក៏ទៅទាំងប្រាំអំពើហឹង្សាទៅលើម្ដាយគាត់ទៀតហើយនៅពេលដែលឆ្លោះប្រកែកគ្នាខ្លាំងអញ្ចឹងទៅប្តីរបស់គាត់នឹងក៏សម្រេចចិត្តរើបង្វេចចាក់ចេញទៅនៅជាមួយនឹងប្រពន្ធចុងហើយប៉ុន្តែ
ទោះបីជាគាត់ចេញទៅមែនក៏នៅតែគ្រួសារគ្មានក្តីសុខដែរដោយសារខាងប្រពន្ធចុងនោះគឺនៅតែរោរឿងជាមួយនឹងប្រពន្ធដើមអញ្ចឹងណាមានន័យថារោរឿងជាមួយម្ដាយរបស់គាត់ហើយជាទូទៅប្រពន្ធចុងនោះគឺគេចង់បាននេះចង់បាននោះអញ្ចឹងគេមកទាមទារដូចថាជាចំណែករបស់គេគេគិតថាគេនឹងគឺជាប្រពន្ធម្នាក់ដែរអញ្ចឹងគេចង់បានទ្រព្យសម្បត្តិដូចជាដីធ្លីកន្លែងនេះកន្លែងនោះអីអញ្ចឹងគេចង់បែងចែកជាមួយនឹងប្រពន្ធដើមអញ្ចឹងណាប៉ុន្តែខាងប្រពន្ធដើមគាត់មិនអាចបែងចែកឲ្យបានទេដោយសារអីគាត់គឺមានអេតាសវលឲ្យត្រឹមត្រូវអញ្ចឹងគឺទ្រព្យសម្បត្តិទាំងបាម៉ានគឺគាត់ទុកចែកកូននេះហើយគឺជាមូលហេតុដែលខាងប្រពន្ធចុងនឹងគឺគេអត់ពេញចិត្តហើយក៏គេមានការខឹងសម្បារខ្លាំងមែនទែនរហូតដល់គេស្អប់ហើយក៏ធ្វើអំពើផ្សេងផ្សេងទៅលើម្ដាយរបស់គាត់ម្ដាយរបស់គាត់គឺជាស្ត្រីម្នាក់ដែល slot ball មែនទែនពីមុនមកគាត់អត់ដែរចេះនិយាយភាសាអ្វីដែលថាមិនសមរម្យទេគឺចង់និយាយថាសឹងថាដូចជាស្រីគ្រប់លក្ខអញ្ចឹងសំបីតែប្តីរបស់គាត់មានស្រីក៏គាត់នៅតែធ្វើចិត្តបានហើយក៏មិនដែរទៅខឹងសម្បាឬក៏ឆ្លោះប្រកែកឬក៏ទៅជេរស្ដីទៅរោរឿងអីខាងស្រីប្រពន្ធចុងនឹងដែរគឺចង់និយាយថាគឺជាស្រីម្នាក់ដែលល្អគាត់និយាយថាម្ដាយរបស់គាត់គាត់មិនមែនថាបញ្ចូលលើកថាម្ដាយរបស់គាត់នឹងល្អគ្រប់ដប់អីទេប៉ុន្តែចង់និយាយថាគឺជាស្រីម្នាក់ដែលទទួលយកបានណាគឺជាស្រីម្នាក់ដែល slot boat សភាពរៀបសារអីចឹងទៅសំបីតែប្តីមានស្រីក៏គាត់សុកចុះសុកចិត្តចុះចាញ់ដែរថាបើសិនជាប្តីរបស់គាត់នឹងចេញទៅនៅជាមួយនឹងស្រីថ្មីក៏ទៅចុះហើយក៏គាត់ក៏សុកចិត្តចិញ្ចឹមកូនអីចឹងណាប៉ុន្តែគាត់ថាមានចំណាយខ្លះដែរដែលប្តីរបស់គាត់នឹងគឺត្រូវតាមានកញ្ចប់ថវិកាសម្រាប់ចិញ្ចឹមកូនឲ្យកូនរៀនសូត្រផ្គត់ផ្គង់អីចឹងណាជីវភាពអីចឹងពួកអីប្តីរបស់គាត់ជាអ្នកមានមុខមានមាត់ដែរហើយប៉ុន្តែគាត់ថាតសាគាត់តសាម្ដាយរបស់គាត់ថាម្ដាយរបស់គាត់នឹងធ្វើចិត្តបានទាំងដែលប្តីរបស់គាត់នឹងចាក់ចេញទៅនៅជាមួយនឹងស្រីថ្មីទាំងអត់សូវជួយចិញ្ចឹមកូនអីចឹងគ្រាន់តែជាផ្ដល់ជាថវិកាតិចតួចសម្រាប់ការសិក្សារបស់កូនអីចឹងណាប៉ុន្តែជាក់ស្ដែងអ្វីដែលគាត់ហួសចិត្តបំផុតនោះគឺខាងស្រីប្រពន្ធចុងនឹងទេដែលតែងតែមកធ្វើបាបម្ដាយរបស់គាត់ពេលខ្លះទៅក៏មកជេរស្ដីដល់ផ្ទះអញ្ចឹងទៅតែគាត់នៅតែមិនតបតទេគាត់ព្យាយាមថាសម្របសម្រួលមិនចង់ធ្វើអ្វីជាបញ្ហាធំដុំអញ្ចឹងណាគាត់ចង់បានតែសុខទេព្រោះអីគាត់ថាបើសិនជាស្រីម្នាក់ហ្នឹងគាត់យកប្តីរបស់គាត់ទៅហើយក៏យកទៅចោះប៉ុន្តែគាត់ចង់បានក្តីសុខគាត់រស់នៅក្នុងផ្ទះមួយហ្នឹងគឺបីបាញ់ចាំកូនឲ្យមានអនាគតមានអីតែប៉ុណ្្នឹងទៅបានហើយគាត់ចង់បានតែភាពស្ងប់សុខប៉ុណ្្នឹងទេគឺគាត់អត់ចង់បានអីទាំងអស់ហើយជាទូទៅស្ត្រីជាប្រពន្ធចុងហ្នឹងគឺតែងតែមកផ្ទះហ្នឹងគឺរោរឿងរហូតរោរឿងគេចង់សុំដីកន្លែងនេះកន្លែងនោះដើម្បីឲ្យគេបានទៅសង់ផ្ទះសង់អីថ្មីអញ្ចឹងជាមួយនឹងស្វាមីអញ្ចឹងណាពួកគេថាដីមួយកន្លែងហ្នឹងគឺជារបស់ប្តីគេដែរអញ្ចឹងវាត្រូវបែងចែកដល់គេអញ្ចឹងគេចេះទៀមទានេះទៀមទានោះប៉ុន្តែជាស្ដែងម្ដាយរបស់គាត់ហ្នឹងគឺអត់ឲ្យទេគាត់ slot មែនប៉ុន្តែគឺដាច់ខាតអត់ឲ្យទេពួកអីវាជាទ្រព្យសម្បត្តិរបស់គាត់គាត់អាចទៅបែងចែកឲ្យអ្នកផ្សេងបានទេហើយដល់ពេលអញ្ចឹងទៅស្ត្រីជាប្រពន្ធចុងហ្នឹងគឺមានការខឹងសម្បាខ្លាំងមែនទែនដល់ពេលអញ្ចឹងទៅគេក៏លេងមកផ្ទះហ្នឹងដែរប៉ុន្តែម្ដាយរបស់គាត់ចាប់ផ្ដើមផ្លែកហើយគាត់ថាពេលហ្នឹងគឺផ្លែកខ្លាំងមែនទែនដោយសារម្ដាយរបស់គាត់ហ្នឹងចេះដើរផឹកស្រាអីចឹងណាហើយភិកច្រើនគឺរបៀបថាពេលគាត់និយាយស្ដីអីចេញមកដូចមិនមែនជាម្ដាយរបស់គាត់ពីមុនណានិយាយចេញមកគឺរបៀបថាដូចជាអ្នកផ្សេងហ្មងគឺភាសាចេញមកគឺអ្នកផ្សេងហ្មងនិយាយអត់សូវដឹងអីរបៀបថាមិនមែនជាអ្នកថ្លៃធ្នូនិយាយចេញមកគឺភាសាដែលពិបាកស្ដាប់គឺភាសាអសរុះអីចឹងទៅហើយកាយវិការចងេងចងាងអីចឹងទៅគឺខុសប្លែកពីម្ដាយគាត់ទាំងស្រុងគ
គាត់ថាចេះដើរផឹកដើរអីណាសូម្បីតែផឹកម្នាក់ឯងក៏ផឹកដែរហើយជារៀងរាល់យប់គាត់ថាតែងតែម្ដាយរបស់គាត់តែងតែស្រែកថាឈឺពោះឈឺពោះរហូតហើយដេកទៀសពោះអីចឹងណាគាត់ថាប្លែកមែនទែនម្ដាយរបស់គាត់ថាអ្នកផ្ទះក៏មិនដឹងថាមូលហេតុអីតែអ្នកផ្ទះគាត់ថាប្រហែលជាការញ៉ាំស្រារបស់ម្ដាយគាត់នឹងវាច្រើនពេកអីចឹងឬក៏អាចធ្វើឲ្យសតិរបស់គាត់អីប្រែប្រួលទៅជាយ៉ាងណាអីចឹងណាពួកអ្នកទាំងអស់គ្នាគាត់ចាប់អារម្មណ៍ដែរហើយម្យ៉ាងទៀតគាត់ថាប្រហែលជាគាត់ឈឺចាប់មួយស្វាមីគាត់ពេកអីចឹងទៅឬក៏ប្រពន្ធចុងនឹងគេមករោរឿងអីច្រើនពេកទៅធ្វើឲ្យគាត់ខ្វល់ចិត្តខ្លាំងខ្លាចទៅជាសតិមិនល្អអីចឹងណាអ្នកទាំងអស់គ្នាជាគិតអញ្ចឹងហើយគាត់បានចាប់អារម្មណ៍ថាយកគាត់នឹងទៅព្យាបាលអីតែពេលហ្នឹងរហូតដល់ពេលគាត់ញ៉ាំស្រារាល់ថ្ងៃរាល់ថ្ងៃពេកទៅធ្វើឲ្យពោះរបស់គាត់នឹងរៀងធំធំហើយប្លែកមែនទែនអាការស្លៀកពាក់របស់គាត់នឹងក៏ចម្លែកទៀតនិយាយចេញមកគឺមិនមែនជាមនុស្សថ្លៃថ្នូរស្លៀកពាក់ចេញមកវាថាអាយីអាយីឲ្យសក់សពីងសពោឲ្យអត់ចេះវាថាអត់ចេះរៀបចំខ្លួនប្រានអីទេគឺរបៀបថាសឹងថាជាមនុស្សដែលក្រិចណាគាត់និយាយចឹងគាត់អណិតម្ដាយរបស់គាត់មែនទែនហើយអ្នកទាំងអស់គ្នានៅក្នុងផ្ទះនឹងជួយរៀបចំឲ្យមិនក៏នៅតែកែអត់ឡើងដែរគាត់ដឹងថាម្ដាយគាត់មិនប៉ុន្តែជារៀងរាល់យប់គឺម្ដាយរបស់គាត់តែងតែស្រែកយំហ្មងថាស្រែកតែឈឺពោះណាឈឺពោះណាអញ្ចឹងណាឈឺរាល់យប់ហើយពោះរបស់គាត់កាន់តែធំទៅធំទៅទៀតអាការៈរបស់គាត់នឹងកាន់ធ្ងន់ទៅធ្ងន់ទៅអញ្ចឹងទៅក៏អ្នកទាំងនោះនាំទៅជួបពេទ្យគ្រប់កន្លែងគឺអត់មានប្រសិទ្ធភាពអីទាំងអស់ខាងពេទ្យគឺពិនិត្យមើលទៅថាឃើញមានអីទេសុខភាពរបស់គាត់ធម្មតាឃើញពោះរបស់គាត់នឹងប៉ោងមែនប៉ុន្តែអត់មានអីទេមើលទៅអត់មានឃើញអីទាំងអស់ហើយញ៉ាំថ្នាំអីក៏អត់ត្រូវដែរបើពេលថ្ងៃធម្មតាគឺអត់ឈឺពោះទេឈឺតែពេលយប់អញ្ចឹងបានថាគាត់នឹងក្រុមគ្រួសាររបស់គាត់មានអារម្មណ៍ថាប្លែកមែនទែនដោយសារថាហេតុអីបានឈឺតែពេលយប់ឆ្ងល់មែនទែនថាមិនដឹងថាវាធ្វើទុកមិនប៉ុន្តែពួកគាត់ក៏រោចម្លាយអត់ឃើញចង់និយាយថាឆ្ងល់ប៉ុន្តែមិនដឹងថាវាមូលហេតុអីហើយដល់ពេលទៅជួបគ្រូខ្មែរឬគ្រូមន្តគមនឹងក៏បាននិយាយថាត្រូវរបស់គេហើយត្រូវរបស់គេនឹងមានន័យថាមានមនុស្សស្រីម្នាក់នឹងគេដាក់អំពើហើយប៉ុន្តែគេដាក់នឹងគឺជាមន្តអាគមដ៏ខ្លាំងមែនទែនគឺជាមន្តអាគមដែលសាហាវគឺគេចង់ផ្ដាច់យកជីវិតហ្មងហើយអញ្ចឹងគាត់ថាគ្រូម្នាក់ហ្នឹងជួយអត់បានទេដោយសារអីគាត់មានវិជ្ជាខ្សោយជាងគេអញ្ចឹងណាគាត់បានមើលឃើញបានតែប៉ុណ្្នឹងឯងប៉ុន្តែគាត់ជួយអត់បានទេដោយសារចង់និយាយថាជំងឺរបស់គាត់ហ្នឹងរបៀបថាវាធ្ងន់ធ្ងរខ្លាំងមែនទែនណាគឺមន្តអាគមខ្មៅនោះវាជ្រាបចូលទៅក្នុងខ្លួនខ្លាំងហើយម្យ៉ាងទៀតវាថាគឺគេធ្វើអ្វីដែលថាវាធ្ងន់ធ្ងរសម្រាប់ដែលថាប្របាននឹងដោះចេញហើយម្យ៉ាងទៀតគឺអ្វីដែលគេចង់បានបំផុតនឹងគឺគេផ្ដាច់យកជីវិតនឹងហ្មងហើយចំពោះអ្នកផ្ទះរបស់គាត់ចេះតែខំប្រឹងដើររោទៀតដើររោគ្រូមន្តអាគមមិននៅតែអត់ជួបប្រទេសអត់ជួបសោះពួកអីចង់និយាយថាគ្រូមួយដែលម្នាក់ស្រីនឹងគេប្រើមកគឺជាគ្រូដែលខ្លាំងហើយម្យ៉ាងទៀតមន្តអាគមដែលគេប្រើយកមកដាក់នឹងក៏សុទ្ធតែជាមន្តអាគមខ្លាំងដែរពួកគេធ្វើនឹងគឺធ្វើគោលបំណងតែមួយគត់គឺផ្ដាច់យកជីវិតនឹងតែម្ដងគឺចង់និយាយថាគេធ្វើមិនក៏ដោយគឺសំខាន់គឺអត់ឲ្យតដៃបានទេគឺត្រូវតែប្រាច់ជីវិតនឹងឲ្យចប់តែម្ដងអញ្ចឹងណាចង់មានន័យអញ្ចឹងណាហើយដល់ពេលបានរយៈពេលប្រហែលប្រហែលជាខ្ទង់3ទៅ4ខែគាត់ថាម្ដាយរបស់គាត់នឹងស្លាប់នៅលើផ្ទះតែទាំងអស់គ្នានឹងស្លាប់មិនយកគាត់ថាគាត់ឲ្យធំមែនទែនម្ដាយរបស់គាត់ស្លាប់នៅពេលហ្នឹងគឺគាត់មានក្អួតឈាមហើយក្អួតឈាមហើយមានកបិតនៅក្បែរខ្លួនហើយវះពោះខ្លួនឯងទៀតគាត់ថារន្ធត់មែនទែននៅពេលដែលគាត់ឃើញសភាពម្ដាយរបស់គាត់ពេលហ្នឹងគឺសង្វេគខ្លាំងណាអណ្ណរឲ្យធំខ្លាំងណា
ឈាមលហាមពេញផ្ទះហើយមានទាំងកបិតវាពោះខ្លួនឯងទៀតក៏ថាឆ្ងល់មិនដឹងថាហេតុអីបានជាធ្វើឲ្យម្ដាយរបស់គាត់នឹងហ៊ានទៅថ្នាក់នឹងហ៊ានសម្លាប់ខ្លួនហ៊ានវាពោះខ្លួនឯងអញ្ចឹងណាគឺអ្នកទាំងអស់គ្នានៅក្នុងផ្ទះសមាជិកនៅក្នុងផ្ទះហ្នឹងគឺតក់ស្លុតខ្លាំងមែនទែនទៅពេលដែលឃើញសភាពម្ដាយបែបហ្នឹងមានទាំងឈាមលហាមពេញផ្ទះផងមានទាំងកបិតវាជាប់នឹងពោះទៀតអញ្ចឹងគឺអនុអធមខ្លាំងមែនទែនគាត់ថាគាត់តក់ស្លុតខ្លាំងមែនទែនពេលហ្នឹងរោគអីនិយាយអត់បានមានអីក្រៅពីអាការសោកសង្រេងសោកសង្រេងហួសប្រមាណណាអ្នកទាំងអស់គ្នាយល់អារម្មណ៍មួយហ្នឹងហើយបន្តមកទៀតបន្តពីម្ដាយរបស់គាត់បានស្លាប់ទៅបាន7ថ្ងៃ7ថ្ងៃគាត់ថាយាយរបស់គាត់ហ្នឹងបានយល់សប្តិឃើញម្ដាយរបស់គាត់យល់សប្តិឃើញម្ដាយរបស់គាត់ហ្នឹងមកឈរយំនៅមុខផ្ទះឈរយំនៅមុខផ្ទះថាម៉ែអើយជួយកូនផងម៉ែអើយជួយកូនផងអញ្ចឹងណាយំរហូតថាគេចងខ្ញុំមកខ្ញុំទៅណារួយទេគេចងខ្ញុំមកខ្ញុំទៅណារួយទេម៉ែជួយខ្ញុំផងអីចឹងមកយំប្រាប់ម្ដាយគាត់យាយរបស់គាត់នឹងបាននិយាយប្រាប់ថាម្ដាយរបស់គាត់នឹងមកបញ្យលសពរយៈពេល4ថ្ងៃជាប់គ្នាគឺបញ្យលសពដដែលថាម៉ែអើយជួយកូនផងម៉ែជួយកូនផងគេចងកូនហើយកូនទៅណារួយទេម៉ែជួយកូនផងយាយចឹងរហូតគឺ4ថ្ងៃជាប់គ្នាដល់ពេលអញ្ចឹងទៅយាយរបស់គាត់ហ្នឹងក៏បានទៅរកគ្រូទៀតទៅរកគ្រូមើលទៅហើយគ្រូហ្នឹងក៏គេគ្រូម្នាក់នេះគឺជាគ្រូស្រីគាត់ប្រកែដែរគាត់មើលទៅគាត់ឃើញថាមានគេចងវិញ្ញាណមែនគេចងវិញ្ញាណម្ដាយគាត់ហើយវាចៃដន្យអ្នកដដែលទាំងឯងគឺជាអ្នកធ្វើបាបគាត់មានន័យថាស្រីជាប្រពន្ធចងហ្នឹងតាំងពីដាក់អំពើឲ្យគាត់រហូតដល់ស្លាប់បន្ទាប់ពីស្លាប់ហើយនៅចងវិញ្ញាណឃុំទុកទៀតអត់ឲ្យគាត់ទៅចាប់ជាតិបានឬក៏យាយទៅគឺគេចង់បំផ្លាញគេបំបត្តិចោលហ្មងហើយកំឡុងពេលដែលយាយរបស់គាត់នឹងបានយល់សប្តិឃើញម្ដាយរបស់គាត់នឹងយាយរបស់គាត់ក៏ធ្លាប់និយាយប្រាប់ដែរថាគាត់ធ្លាប់បានទៅរោរឿងប្រពន្ធចង់ដែរហើយទាំងកូនប្រសាគាត់នឹងគឺជាប៉ារបស់គាត់នឹងទៅរោរឿងនេះទាំងពីរនឹងដែរថាហេតុអីចាំបាច់ធ្វើអញ្ចឹងបើសិនជាអ្នកឯងបានធ្វើអំពើអាក្រក់ដាក់កូនខ្ញុំហើយហើយអីបានតាមចងពីសំបីតែវិញ្ញាណគ្នាក៏មិនលើកលែងអីចឹងណាគាត់បានរោរឿងសួរនាំអីអីដែរប៉ុន្តែអ្នកទាំងពីរហ្នឹងគឺគេអត់តបតទេហើយយាយរបស់គាត់ក៏ផ្ទាល់តម្រេះដែរប្រដេសាអីវាជារឿងអបិយជំនឿវាអត់មានអីដែលថាអាចអះអាងថាយើងទៅប្រដឹងផ្ដាល់ឬក៏ធ្វើមិនឲ្យគេទទួលនៅកំហុសគេបានទេពួកយើងបានតែសន្មតសន្និដ្ឋានថាទាំងពើអស់ហ្នឹងគេអាចនឹងធ្វើមែនប៉ុន្តែយើងអត់ដឹងយើងអត់មានភស្តុតាងថាហេតុអីបានជាគេធ្វើកើតឬក៏គេធ្វើមកដាក់លើយើងដែរអញ្ចឹងគាត់បានទៅរោរឿងគេប៉ុណ្ណឹងមែនប៉ុន្តែវាអត់មានអីជាផលអាងដែលថាយើងអាចចាប់ភស្តុតាងទៅចោទប្រកាន់គេកើតអញ្ចឹងបើសិនជាអ្នកដែលស្ដាប់មកមានន័យថាបើគាត់ទៅរោរឿងគេគឺគាត់ជាអ្នកខុសពួកអីគាត់អត់មានភស្តុតាងចោទប្រកាន់គេបានទេអញ្ចឹងគេក៏មានសេចក្តីថ្លៃថ្នូររបស់គេដែរអញ្ចឹងហើយគាត់ក៏យាយរបស់គាត់ហ្នឹងក៏សម្រេចចិត្តថាឈប់លវីរវល់ទៅចង់និយាយថារស់នៅរៀងខ្លួនទៅទោះបីជាកូនរបស់គាត់ហ្នឹងត្រូវបានរងទុក្ខលំបាកវេទនារហូតដល់ស្លាប់ហើយនៅតែខ្លាចទៅជាវិញ្ញាណដែលគេចងគ្មានសេរីភាពទៀតរងទុក្ខវេទនាយ៉ាងធ្ងន់ធ្ងរប៉ុណ្ណឹងគាត់ឈឺចាប់ប៉ុន្តែគាត់អត់ដឹងថាធ្វើម៉េចដើម្បីសងសឹកជួយកូនបានឬក៏ជួយកូនរួចផុតចាកទុក្ខបានអញ្ចឹងណាអញ្ចឹងគាត់មានតែប្រឹងរោលោកគ្រូមន្តអាគមឬក៏អ្នកគ្រូមន្តអាគមនឹងឯងដើម្បីជួយស្រោចស្រង់ជីវិតកូនទីបំផុតដូចគាត់បានប្រាប់ចឹងថាមានតែអ្នកគ្រូម្នាក់ហ្នឹងទេគឺគាត់មានអាគមមានមន្តអាគមខ្លាំងគាត់ចេះវិជ្ជាអីច្រើនចឹងទៅគាត់ក៏អាចជួយបានជួយដោះលែងវិញ្ញាណម្ដាយរបស់គាត់ឲ្យរួចផុតចាកទុកអីចឹងណា
ហើយតាំងពីនឹងមកយាយរបស់គាត់នឹងព្យាយាមធ្វើបុណ្យធ្វើទានមែនតើដើម្បីទិសកសលជូនទៅម្ដាយរបស់គាត់រៀងរាល់ថ្ងៃសិលអីចឹងទៅគាត់ដាក់បាតអីចឹងក៏មិនដែរផ្លេចទេទិសកសលជូនកូនឲ្យកូនឆាប់បានទៅចាប់ជាតិអីចឹងណាគាត់ថាគាត់ណិតយាយគាត់ណិតម្ដាយគាត់មែនតើព្រោះអីពេលហ្នឹងគាត់ថាគាត់នៅក្មេងប៉ុន្តែរឿងទាំងអស់នេះគឺគាត់រៀងដឹងក្តីដែរហើយអាយុខ្ទង់15 16ឆ្នាំទើបយាយរបស់គាត់បាននិយាយរ៉ាយរ៉ាប់ប្រាប់អីចឹងណាព្រោះអីពីសម័យមុនដឹងស្រាប់ហើយបើសិនជាគាត់នៅរៀងក្មេងដែរបើសិនជាយាយរបស់គាត់និយាយទៅវាអាចថាក្មេងអត់ដឹងអីអាចថាមានការគុំគួនអីចឹងណាអញ្ចឹងទៅទើបគាត់រៀងធំពេញវ័យដែរទើបយាយរបស់គាត់ហ្នឹងបាននិយាយរ៉ាយរ៉ាប់ប្រាប់ពីរឿងហេតុការណ៍ទាំងប្រមាណមកអីចឹងហើយនេះក៏ជាហេតុផលមួយដែរដែលគាត់ចងចាំក្នុងជីវិតរហូតដោយសារអីគឺអាទុក្ខវេទនារបស់ម្ដាយរបស់គាត់ហ្នឹងនៅដិតតាមជាប់អារម្មណ៍រហូតគាត់អាណិតម្ដាយរបស់គាត់តែអត់ដឹងថាធ្វើមិនអាចជួយបានអញ្ចឹងណាហើយយាយរបស់គាត់ក៏ខំខ្នះខ្នៃមែនទែនដើម្បីជួយម្ដាយរបស់គាត់ព្រោះថាម្ដាយរបស់គាត់បើសិនជាតាមមើលទៅគឺពិតជារងទុក្ខខ្លាំងមែនទែនទាំងផ្លូវកាយទាំងផ្លូវចិត្តរហូតដល់ស្លាប់ស្លាប់ហើយនៅតែជួបជាមួយនឹងទុក្ខវេទនាខ្លាំងទៀតក្រោយមកទៀតក៏គាត់បានឮដំណឹងពីអ្នកជិតខាងដែរព្រោះថាអ្នកជិតខាងនៅក្នុងភូមិហ្នឹងតែងតែឮម្ដាយរបស់គាត់ហ្នឹងយំរៀងរាល់យប់ឲ្យតែអ្នកខ្លះទៅជិះកាន់ពងផ្ទះគាត់អីចឹងឃើញម្ដាយរបស់គាត់ហ្នឹងឈរយំនៅមុខផ្ទះហ្មងគឺទាំងសំលៀកបំពាក់ហ្នឹងរយេរយ៉ៃអត់សមរម្យសក់ក្ដ្រីងក្ដ្រើងឲ្យឈរយំមុខចេញមកគឺអាក្រក់ហ្មងប៉ុន្តែចឹងនិយាយថាកាលពីម្ដាយគាត់នៅរស់គឺជាមនុស្សដែលស្លូតបូតទេប៉ុន្តែដល់ពេលស្លាប់ទៅគឺរបៀបថារូបភាពអាក្រក់មិនមែនជាការលងបន្លាចអីណាណាទេប៉ុន្តែគឺជាការយំមួយដែលសោកសង្រេងខ្លាំងមែនទែនឈោយំតាមមុខផ្ទះទេគឺអ្នកផងចិត្តនៅក្បែរក្បែរផ្ទះអីចឹងអត់ដែរហ៊ានចេញទៅណាទេយប់ឡើងគឺស្ងាត់ឈឹងហ្មងឲ្យតែជីកកាត់គឺដឹងឃើញជីកកាត់ដឹងឃើញហ្មងគឺឈោយំតានៅមុខផ្ទះទេគឺមានអារម្មណ៍ថាដូចជាគាត់ខ្វល់ខ្វល់ពីអ្វីម្យ៉ាងហើយក៏មិនទាន់អស់ចិត្តមិនទាន់អស់អាល័យពីផ្ទះឬក៏ពីក្រុមគ្រួសារអីចឹងណាគឺអ្នកភូមិតែងតែឃើញឲ្យតែជីទូទៅម៉ោង8 9យប់8 9យប់គឺដឹងតែឃើញហើយព្រោះសម័យមុនហ្នឹងក្នុងឆ្នាំ2007 2008ហ្នឹងគឺនៅតាមភូមិរបស់គាត់ហ្នឹងក៏ថាអត់ទាន់បានជឿនលឿនអីទេគឺជាភូមិរៀងដាច់ស្រយាលដែរអញ្ចឹងវាអត់ទាន់មានភ្លើងអីប្រើគ្រប់គ្រាន់ទេអ្នកភូមិអ្នកផ្ទះខ្លះគេរៀងធូរធារអញ្ចឹងក៏មានអំពូលភ្លើងអីនៅមុខផ្ទះអញ្ចឹងទៅអ្នកខ្លះទៅក៏អត់មានទៅអញ្ចឹងវាធ្វើឲ្យមានការលំបាកដែររៀងល្ងិតអញ្ចឹងណាបើសិនជាយើងដូចសម័យបច្ចុប្បន្នអត់បញ្ហាទេគឺមានពូភ្លើងនៅមុខផ្ទះអញ្ចឹងក៏វាអត់សូវមានជាហេតុផលរំខានអីផ្លែផ្លែអញ្ចឹងដែរអញ្ចឹងទៅដោយសារអ្នកភូមិគេឃើញរាល់ថ្ងៃពេកទាំងរយៈពេលយូរដែរខ្ទង់2ទៅ3ខែគេឃើញអត់ដែរទៅណាទេគឺជារឿយៗគឺតែតែបង្ហាញខ្លួនឲ្យគេឃើញអញ្ចឹងណាហើយប៉ុន្តែអ្នកផ្ទះចង់ឃើញអត់ដែរឃើញទេអញ្ចឹងហើយយាយរបស់គាត់នៅពេលដែលអ្នកភូមិគាត់គេបានប្រាប់គាត់ច្រើនអញ្ចឹងទៅគាត់ក៏សម្រេចចិត្តនិមន្តលោកមកទិសកសលជូនកូនហើយក៏ធ្វើបុណ្យបន្ថែមអញ្ចឹងណាដើម្បីឲ្យកូនបានទៅចាប់ជាទៅកុំឲ្យនៅមានការសោកសង្រេងនៅការស្ដាយសំណោះអាល័យអីជាមួយនឹងក្រុមគ្រួសារឬក៏អ្វីផ្សេងទៀតអីអញ្ចឹងណាព្រោះគាត់អត់ដឹងថាកូនគាត់ចង់បានអីឬក៏នៅខ្វះអីនៅអាល័យពីអីអញ្ចឹងណាហើយអញ្ចឹងទៅគាត់ក៏សម្រេចចិត្តថានិមន្តលោកទៅរៀបចំធ្វើបន3យប់3ថ្ងៃអញ្ចឹងតែបើទីខ្សលជូនកូនអញ្ចឹងណាគាត់ដឹងថាធ្វើមិនដែរប៉ុន្តែគាត់ថាដូចថាមន្តលោកមកសូត្រអីអញ្ចឹងទៅតែបើទីខ្សលជូនកូនជារឿយរឿយរឿយរយៈពេល3ថ្ងៃជាប់គ្នាទៅវិញ្ញាណម្ដាយរបស់គាត់ហ្នឹងបានសារប្រលៀបហើយក៏លែងបង្ហាញខ្លួនឲ្យអ្នកភូមិឃើញ
ហើយសាច់រឿងមួយនេះក៏មកដល់ទីបញ្ចប់ផងដែរសង្ឃឹមថាអ្នកទាំងអស់គ្នាបានសម្រាប់ហើយក៏ចាត់ទុកជាការកំសាន្តទៅខ្ញុំមិនជំរុញឲ្យអ្នកទាំងអស់គ្នាជឿទៅលើរឿងអបិយជំនឿឬក៏រឿងអំពើអីផ្សេងផ្សេងទេព្រោះថារឿងទាំងអស់នេះគឺយើងអត់មានភស្តុតាងអីត្រូវអះអាងថាឲ្យអ្នកទាំងអស់គ្នាត្រូវទៅជឿទេប៉ុន្តែសូមអ្នកទាំងអស់គ្នាជឿដោយបញ្ញាផងហើយចំពោះរឿងមួយនេះខ្ញុំគិតថាវារឿងអយុត្តិធម៌បន្តិចហើយម្យ៉ាងទៀតក៏រឿងជាខូខើខ្លាំងដែរដោយសារគាត់ធ្វើផ្លូវភ្លឺមិនឈ្នះគេគាត់ធ្វើផ្លូវងងឹតអញ្ចឹងណាហើយសុកចិត្តចង់និយាយថាបើសិនជាវាជាការប៉ັດគឺពិបាកទទួលយកខ្លាំងមែនតើគឺម្នាក់ស្រីហ្នឹងគឺខូខើខ្លាំងហ៊ានយកទាំងប្តីគេហើយហ៊ានទាំងសម្លាប់គេទៀតសម្លាប់ស្លាប់ហើយធ្វើបាបដល់វិញ្ញាណទៀតអញ្ចឹងមានន័យថាគឺគាត់ធ្វើអំពើអាក្រក់ផ្ទួនផ្ទួនតែម្ដងហើយអ្នកទាំងអស់គ្នាមានជាខមមិនអីអាចដាក់ខមមិនទៅខាងក្រោមបានបើសិនជាអ្នកមានអ្នកទាំងអស់គ្នាមានបបិសោតអីស្រដៀងហ្នឹងក៏អាចចែករំលែកនៅក្នុងហ្នឹងបានសម្រាប់រាត្រីនេះដែរសូមឲ្យលោកអ្នកគេងលក់សុបិនល្អហើយសន្យាជួបគ្នានារាត្រីថ្ងៃស្អែកទៀតសូមអរគុណ